បាទជំរាបសួរជំរាបសួរលោកអ្នកលឺសូរខ្ញុំច្បាស់ទេសូមជួយប្រាប់ផងអត់មានไมក្រូហ្វូនទេបាទជំរាបសួរជំរាបសួរលោកអ្នកលឺសូរខ្ញុំច្បាស់ទេខ្ញុំអត់មានไมក្រូហ្វូនទេបាទនេះគឺជា live show តាមរយៈ smartphoneអត់មានไมក្រូហ្វូនទេឬសូរច្បាស់ទេសូមជួយប្រាប់ផងបាទលោកអ្នកជម្រាបសួរសាជាថ្មីនេះគឺជានេតិ live នៅក្នុងឡានដែលធ្វើដោយខ្ញុំបាទសុកសុគន្ធធ្វើដោយខ្ញុំបាទសុកសុគន្ធហៅ James សុកនៅព្រឹកថ្ងៃប្រហោះម៉ោងប្រហែលជា 8:55 នាទីវេលាព្រឹកម៉ោងនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកបាទលោកអ្នកប្រុសស្រីថ្ងៃនេះថ្ងៃទី2ខែឧសភាទេបាទសូមអរគុណបាទបើសិនណាជាលោកអ្នកប្រុសស្រីកូនក្មួយជាទីគោរពជាទីស្រឡាញ់កលេចមើលថែមឡាញរបស់ខ្ញុំបាទក៏ឃើញថាខ្ញុំបាទបានផ្សាយឡើងវិញនៅសៀវភៅមួយក្បាលដែលរៀបចំឡើងដោយលោកហូជីមិញយើងដឹងហើយហូជីមិញគឺជាមេដឹកនាំកំពូលនៃបកកុម្មុយនីសវៀតណាមហើយនឹងជាអតីតប្រមុខរដ្ឋនៃសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យវៀតណាមដែលយើងស្គាល់ហៅថាវៀតណាមខាងជើងលោកកើតដូចជានៅក្នុងឆ្នាំ1896ឬ1898ហើយទទួលមរណភាពនៅក្នុងខែកញ្ញាឆ្នាំ1969ណាលោកទទួលមរណភាពហើយរហូតមកទល់ថ្ងៃនេះ នៅមានពាក្យចចាមអារាមក្នុងចំណោមខ្មែរយើងហើយមានខ្មែរយើងមួយចំនួនឆោតចេះតែជឿថាលោកហូជីមិញបានសន្យារឿងទឹកដីជាមួយនឹងសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋហើយដើម្បីនឹងកិច្ចវេះពីពាក្យសន្យានឹងលោកហូជីមិញសុខចិត្តសម្រាប់ខ្លួនឯងជាដើមឡាក់នឹងឡាក់សូមជម្រាបថាពាក្យចចាំអារាមទាំងអស់នេះគឺសត្វតែជាពាក្យដែលខ្មែរយើងមួយក្របពីរក្របណាដែលខ្មែរយើងមួយក្របពីរក្របតែងតែរវើរវាយប្រឌិតរឿងនឹងឡើងដើម្បីបំពេនៅសតិអារម្មណ៍ដ៏ឆោតល្ងង់របស់ខ្លួនលើរឿងទឹកដីណាដូច្នេះហើយខ្ញុំបាទសុកសុគន្ធដែលជាកូនសិស្សសិក្សារៀនសូត្រពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជានិងប្រវត្តិសាស្ត្រនានាប្រទេសមួយចំនួននៅក្នុងអាស៊ីសូមជម្រាបបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់ថារឿងដែលបានប្រឌិតឡើងនេះគ្មានតម្លៃខ្លឹមសារអ្វីនិងមូលដ្ឋានពិតប្រាកដក្នុងប្រវត្តិសាស្ត្រឡើយណាដូច្នេះហើយលោកហូជីមិញគាត់បានទទួលមរណភាពនៅក្នុងខែកញ្ញាឆ្នាំ1969ដោយជរានិងរោគគៀបពៀតណាគាត់ជរាផងគាត់មានរោគគៀបពៀតផងគាត់បានទទួលមរណភាពសម្តេចព្រះនរោត្តមសីហនុកាលនោះជាព្រះប្រមុខរដ្ឋនៃព្រះរាជាណាចក្រកម្ពុជាបានស្ដេចយាងដឹកកត់នំកណៈប្រតិភូកម្ពុជាទៅចូលរួមក្នុងពិធីបុណ្យសពនិងពិធីគោរពសាកសពលោកហូជីមិញ
ខ្ញុំបាទមានរូបថតមានទាំងទំព័រព័ត៌មានទាំងទំព័រព័ត៌មានដែលផ្សាយដោយអង្គភាពព័ត៌មានវៀតណាមក៏ដូចជាទំព័រព័ត៌មានផ្សាយតាមកាសែតនានាប្រទេសនិងជាពិសេសទំព័រព័ត៌មានដែលផ្សាយឡើងដោយប្រព័ន្ធផ្សព្វផ្សាយនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងពេលនោះពេលខ្ញុំត្រឡប់មកកន្លែងរោគទទួលទានវិញខ្ញុំបាទនឹងផ្សាយជូននៅរូបភាពនឹងខ្លះជាអនុស្សាវរីយ៍សម្រាប់ឲ្យបងប្អូនកូនក្មួយប្រិយមិត្តដែលមិនស្អប់យួនខ្លាំងរហូតដល់អត់ចង់សិក្សាពីយួននឹងយកទៅសិក្សានិងស្រាវជ្រាវតាមការគួរណាទេណាបាទបច្ចុប្បន្នឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទៅបំពេញកិច្ចការបន្តិចបន្តួចអញ្ចឹងខ្ញុំបានផ្សាយអំពីសៀវភៅបាទលោកអ្នកប្រុសស្រីនៅលើខ្ញុំទេនៅលើខ្ញុំទេទៀតនៅលើទេនៅលើទេលោកអ្នកប្រុសស្រីសូមជួយប្រាប់ផងមិញហ្នឹងមានទូរស័ព្ទចូលនៅលើទេ Can anybody still hear me សូមជួយប្រាប់ផងលោកអ្នកប្រុសស្រីលឺអីទេណាបាទសូមអរគុណមិញហ្នឹងមានទូរស័ព្ទឆ្លងកាត់បាទសូមអរគុណនឹងបន្តតទៅទៀតអំពីរឿងលោកហូជីមិញនេះបាទចំពោះបងប្អូនប្រុសស្រីកូនក្មួយជនរួមជាតិដែលពេញចិត្តនឹងស្ដាប់យកទៅសិក្សាបន្ថែមលោកហូជីមិញឈ្មោះគាត់ពីកំណើតមិនមែនឈ្មោះដូច្នោះទេណាដោយសារគាត់ប្រើរហស្សនាមច្រើនពេកទៅខ្ញុំកំពុងតែអង្គុយធ្វើ live show នេះមិនចាំឈ្មោះកំណើតរបស់គាត់ច្បាស់លាស់ទេមានកំណត់ហេតុប៉ុន្តែមិនចាំទេគ្រាន់តែចង់ជម្រាបថាលោកហូជីមិញដែលឈ្មោះហូជីមិញល្បីល្បាញទូទាំងពិភពលោកនេះមិនមែនជាឈ្មោះកំណើតរបស់គាត់ទេហើយលោកហូជីមិញប្រើឈ្មោះរហស្សនាមក្នុងដំណើរកិច្ចការរបស់គាត់ពីឆ្នាំ1910រហូតដល់ឆ្នាំ1969ក្នុងដំណើរកិច្ចការតស៊ូនិងធ្វើនយោបាយរបស់លោកហូបានប្រើរហស្សនាមជាង100រហស្សនាមមានន័យថាគាត់បានប្រើឈ្មោះជារហស្សនាមក្នុងកិច្ចការរបស់គាត់នឹងច្រើនឈ្មោះរហូតដល់ជាង100ឈ្មោះបាទរហូតដល់ជាង100ឈ្មោះណាលោកអ្នកមិនមែនតិចទេឈ្មោះដែលល្បីនៅក្នុងសកម្មភាពប្រវត្តិសាស្ត្រនៅពេលដែលគាត់កំពុងតែធ្វើដំណើរផ្សងព្រេងស្វែងរកនៅឥទ្ធិពលនយោបាយសម្រាប់ធ្វើសេរីការជាតិវៀតណាមនោះគាត់ប្រើឈ្មោះតាមជនបទមួយគឺឈ្មោះលីធុចឈ្មោះលីធុចណាឈ្មោះលោកធុចតកូលលីគាត់ច្រើនបន្លំថាគាត់មិនមែនជាសាសអណាមទេមានន័យថាគាត់មិនមែនជាយួនទេគាត់ច្រើនបន្លំប្រាប់គេថាគាត់ជាសាសចិនមកពីភាគខាងត្បូងគឺគាត់ជាសាសចិនមកពីម្ដុំខេត្តខ្វាងស៊ីឬតំបន់ខ្វាងជៅឬក៏កួងតុងគាត់ច្រើននិយាយភាសាកតាំងហើយគាត់និយាយភាសាកុកងឺបានទាំងនិយាយទាំងចេះអក្សរពីព្រោះសម័យដែលគាត់កើតឡើងហ្នឹងប្រទេសវៀតណាមនឹងនៅប្រើអក្សរកុកងឺនៅឡើយនៅប្រើអក្សរកុកងឺនៅឡើយគឺអក្សរចិនដូច្នេះហើយឈ្មោះគាត់ល្បីក្នុងការធ្វើដំណើរតាមជនបទហ្នឹងគឺឈ្មោះលីធុចហើយនៅក្នុងឈ្មោះមួយទៀតដែលគាត់ល្បីល្បាញនៅពេលដែលគាត់ចូលធ្វើនយោបាយក្នុងចំណោមចលនាកុម្មុយនីសអន្តរជាតិ
គាត់មានឈ្មោះមួយទៀតឈ្មោះហៅថាវៀងអាយខ្វាក់ឬក៏អានថាវៀងអាយគួណាក្រោយមកទៀតទៅគាត់មុនឆ្នាំ1941ហូជីមិញក៏បានយកឈ្មោះដាក់ក្នុងឯកសារផ្លូវការមួយចំនួនដោយដាក់ឈ្មោះរបស់គាត់ថាហូជីមិញណាដូច្នេះហើយឈ្មោះគាត់ដតៃច្រើនណាស់បាទឈ្មោះគាត់ដតៃច្រើនណាស់មានឈ្មោះធុចមានឈ្មោះគក់ជាដើមឡាក់ណឹងឡាក់លោកហូជីមិញគឺជាមនុស្សដែលចេះភាសាច្រើនហើយលោកហូជីមិញគឺជាមនុស្សដែលប្រសពក្នុងការក្លែងខ្លួនគាត់ធ្វើដំណើរនៅក្នុងប្រទេសចិនគាត់ធ្វើដំណើរទៅអឺរ៉ុបគាត់ធ្វើដំណើរមកប្រទេសសៀមសម័យសៀមមិនទាន់ក្លាយជាថៃឡង់គាត់ធ្វើដំណើរមកកាន់ប្រទេសឡាវមកកាន់ភាគខាងជើងនៃប្រទេសវៀតណាមនិងមកកាន់ប្រទេសកម្ពុជាយើងដោយគាត់បានក្លែងបន្លំខ្លួនដែលគ្មាននរណាបានដឹងឡើយគាត់មានភាពប៉ិនប្រសប់ពូកែក្នុងការណាក្នុងការក្លែងខ្លួនណាហើយហូគឺជាមនុស្សម្នាក់ដែលប្រសពជាទីបំផុតបត់បែនអរិយាបថតាមស្រុកភូមិងាយនឹងចូលក្នុងចំណោមរបស់មនុស្សទូទៅនេះគឺជាទេពកោសលរបស់ហូដ៏សំខាន់ហូបានចាក់ចែងពីប្រទេសរបស់ខ្លួននៅក្នុងរវាងឆ្នាំ1910គាត់កើតនៅខេត្តភាគខាងជើងដែលខេត្តដែលគាត់កើតនោះទទួលខ្យល់សមុទ្ររីងស្ងួតដីហួតហែងហើយសីតណ្ហភាពត្រជាក់តែជាខេត្តដែលមានប្រវត្តិតស៊ូបះបោរប្រឆាំងនឹងអាណានិគមនិយមបារាំងក្រោយពីបានធំដឹងក្តីលមមយល់ដឹងអំពីសង្គមការយួនគាត់ក៏សម្រេចចិត្តដើរតាមគន្លងនៃបព្វជន្តនយោបាយដែលគាត់ធ្លាប់បានលើក្នុងសម័យគាត់ពេញកំឡោះនោះគាត់ក៏បានយល់ឃើញថាការស្វះស្វែងរកនៅគោលនយោបាយនិងលទ្ធិនយោបាយដើម្បីធ្វើសេរីការជាតិវៀតណាមมันអាចនៅបណ្ដុំខ្លួនក្នុងភាគខាងជើងនៃប្រទេសបានទេហើយគាត់ក៏បានធ្វើដំណើរស្វះស្វែងរកលទ្ធិនយោបាយដោយធ្វើដំណើរមកភាគខាងត្បូងគាត់បានមកដល់ក្រុងព្រៃនគរនៅក្នុងរវាងឆ្នាំ1906ហើយខំប្រឹងស្វះស្វែងរកគំនិតនយោបាយជាមួយពួកបណ្ដាយួនចិននៅភាគខាងត្បូងឯទីក្រុងព្រៃនគរក្រោយពីបានស្គាល់និងដឹងរយៈមួយចំនួនតាក់ទងនឹងនយោបាយចិនយួនប្រឆាំងអាណានិគមនិយមបារាំងហូក៏សម្រេចចិត្តចេញដំណើរផ្សងព្រេងទៅរកមនោគមនយោបាយដោយខ្លួនឯងផ្ទាល់នៅឆ្នាំ1910ណាលោកអ្នកហើយបើមានការខុសឆ្គងលោកអ្នកក៏អធិស្ឋានឲ្យខ្ញុំផងពីព្រោះខ្ញុំនិយាយ live show ជា oral ដែលហៅថា live show ជា oral គឺខ្ញុំនិយាយអត់មានកាន់កដាសកំណត់ហេតុអីទេអ្វីដែលនិយាយគឺស្ថិតនៅក្នុងខួរក្បាលរបស់ខ្ញុំតែម្ដងណាដែលបងប្អូនជ្រាបឲ្យមានអ្នកខ្លះចោទថាខ្ញុំយួនពីព្រោះខ្ញុំបកកាយចាំរឿងយួនក៏ដូចជាពូកែចាំរឿងខ្មែរណាតែការចោទប្រកាន់នោះខុសទេពីព្រោះខ្ញុំស្រឡាញ់ខ្មែរខ្លាំងពេកទើបខ្ញុំស្រឡាញ់យួនឲ្យខ្លាំងមែនតែនហើយម៉េចបានស្រឡាញ់យួនស្រឡាញ់សៀមស្រឡាញ់ចិនស្រឡាញ់ឡាវខ្លាំងមែនតែនពីព្រោះអីពីព្រោះកាលណាយើងស្រឡាញ់ខ្មែរយើងត្រូវយល់អ្នកចិត្តខាងភូមិផងរបងជាមួយនឹងយើងបើយើងមិនស្គាល់ចិត្តអ្នកចិត្តខាងភូមិផងរបងជាមួយនឹងយើងទេតើយើងស្រឡាញ់ជាតិយើងការពារជាតិយើងណាស់ក្រើនរំលឹកជាតិយើងយ៉ាងណាអញ្ចឹងការចងចាំ
នៅក្នុងសង្គមសាវតារបស់ខ្មែរដែលខ្ញុំមានដោយក្រោយពីការសិក្សាស្រាវជ្រាវអស់36ទៅ40ឆ្នាំខ្ញុំក៏ត្រូវចងចាំរឿងយួនរឿងសៀមរឿងចិនរឿងឡាវនឹងដែរតែទេណាដែលធ្វើឲ្យខ្ញុំคลายទៅជាជនរងគ្រោះដោយសារខ្មែរជាសម្អប់មួយចំនួនបានចោទខ្ញុំថាខ្ញុំជាយួនបាទបន្តទៅទៀតហូចាក់ចេញពីវៀតណាមខាងត្បូងឬចាក់ចេញពីទីក្រុងព្រៃនគរនៅឆ្នាំ1910ណានៅឆ្នាំ1910ហើយក៏គាត់ធ្វើដំណើរទៅកាន់ប្រទេសមួយចំនួននៅអឺរ៉ុបដើម្បីស្វាស្វែងរកគំនិតលទ្ធិនយោបាយស្រីការជាតិរួមទាំងគាត់បានធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកនិងប្រទេសអង់គ្លេសផងដែរការធ្វើដំណើររបស់ហូមកកាន់ប្រទេសអាមេរិកធ្វើឲ្យគាត់ជាប់ចិត្តជាខ្លាំងគាត់ចង់កសាងប្រទេសយួនឲ្យដូចសហរដ្ឋអាមេរិកតែជាអកុសលសហរដ្ឋអាមេរិកក៏ជាអាណានិគមនិយមធំមួយក្នុងចំណោមអាណានិគមនិយមធំធំនៃអឺរ៉ុបដែរដោយហេតុនេះហើយលោកហូជីមិញគាត់មិនអាចក្រេបជាជក់យកបានអំពីគោលនយោបាយអ្វីដែលធ្វើឲ្យគាត់អាចយកទៅប្រើប្រាស់ក្នុងកិច្ចការស្រីការជាតិរបស់គាត់ក្នុងកិច្ចការស្រីការជាតិរបស់គាត់ត្រង់នេះហើយគាត់ក៏ក្រោយពីបានប្រមាលមើលស្រុកទេសគេដកពិសោធន៍មួយចំនួនហូក៏បានវិលទៅអង់គ្លេសហើយក៏បានធ្វើដំណើរឆ្លងកាត់នានាប្រទេសនៅអឺរ៉ុបឆ្ពោះទៅកាន់សហភាពសូវៀតដែលកាលនោះសហភាពសូវៀតក៏ចាប់ផ្ដើមមានគោលនយោបាយបានផ្សព្វផ្សាយចេញមកក្នុងគោលបំណងឬបំរះពីអាណានិគមនិយមដោយសារបែបនេះហើយហូក៏សម្រេចចិត្តចោះឈ្មោះចូលរៀនក្នុងស្នូលនយោបាយបដិវត្តពួកសូវៀតដែលស្នូលនយោបាយបដិវត្តនោះបានជួយឲ្យគាត់ចូលរៀននៅក្នុងស្ថាប័ននយោបាយជាន់ខ្ពស់ហៅថាមហាវិទ្យាល័យប្រជាជនសុំទោសទេណាសុំផ្អាកបន្តិចខ្ញុំធ្វើកិច្ចការមួយសិនខ្ញុំធ្វើកិច្ចការមួយសិននៅនឹងសិនណាធ្វើកិច្ចការមួយសិនហាយ good morning បាទលោកអ្នកខ្ញុំបាទនៅអាមេរិកនេះពិបាកណាស់ធ្វើកិច្ចការសពគ្រប់សំបីតាបើកឡានហ្នឹងក៏មកធ្វើកិច្ចការដែរអញ្ចឹងលោកអ្នកចាំបន្តិច First time through the window ហើយដល់ពេលគាត់ទៅដល់សហភាពសូវៀតឯគាត់បានចូលទៅសិក្សាក្នុងស្ថាប័ននៃការបំពាក់បំពន់មនោគមវិជ្ជានយោបាយសេរីការជាតិឬបំរះអាណានិគមនិយមគាត់ក៏បានត្រូវអង្គភាពនៃបកកុម្មុយនីសូវៀតតម្លើងឲ្យគាត់ទៅរៀននៅមហាវិទ្យាល័យប្រជាជនហើយគាត់បានបញ្ចប់ការសិក្សាខាងផ្នែកមូលដ្ឋានមនោគមវិជ្ជាម៉ាក់លេនីនហើយនឹងមនោគមវិជ្ជាសម្រាប់ធ្វើសេរីការជាតិហើយក៏បានដាក់ពាក្យចូលជាសមាជិកនៃចលនាកុម្មុយនីសអន្តរជាតិក្រោយពីបានទទួលស្គាល់ឲ្យចូលទៅក្នុងចលនាកុម្មុយនីសអន្តរជាតិហើយណាចាអឺណាអត់មានចេះតែបើដិតតាចេះតែបន់ដល់ខ្ញុំពិបាកខ្ញុំកំប្រឹងនិយាយចង់ងប់
ឲ្យស្ដាប់បើមិនពេញចិត្តខ្ញុំទេចាញ់ទៅលោកអើយលោកកុំអកតេពេកមើលគ្នាខំប្រឹងយកពេលវេលានិយាយឲ្យស្ដាប់ហើយបន់ឲ្យគ្នាបលិសផាកទៀតអូយ៉ាប់មែនហ្មងបាទហើយពេលហ្នឹងក៏ក្រោយពីបានទទួលសមាជិកភាពនៅក្នុងចលនាកុម្មុយនីសអន្តរជាតិហើយហូក៏បានទទួលនៅមុខសញ្ញាឲ្យចេញធ្វើការដកពិសោធន៍កិច្ចការនយោបាយតាមប្រទេសនានានៅអឺរ៉ុបតាមប្រទេសនានានៅអឺរ៉ុបហើយហូក៏បានធ្វើដំណើរមកកាន់ប្រទេសស្វីសនិងប្រទេសបារាំងនៅឯប្រទេសបារាំងហូបានចូលធ្វើកិច្ចការជាមួយនឹងសមាជិកចលនាក្រហមនៃប្រទេសបារាំង Thank you Thanks បាទលោកអ្នកបន្តទៅទៀតក្រោយពីបានចូលធ្វើការជាមួយនឹងពួកចលនាក្រហមនៅប្រទេសបារាំងហូក៏បានក្លាយទៅជាសមាជិកដ៏សំខាន់ដែលចលនាកុម្មុយនីសអន្តរជាតិបានតែងតាំងហូឲ្យមកធ្វើជាមជ្ឈន្តការបច្ចេកទេសឲ្យធ្វើជាមជ្ឈន្តការបច្ចេកទេសនៅឯប្រទេសបារាំងហើយបានចូលរួមយ៉ាងសកម្មនាំពួកចលនាក្រហមប្រទេសបារាំងបង្កើតបកកុម្មុយនីសបារាំងនេះគឺជាសាវតាដែលបង្ហាញថាហូមានសមត្ថភាពនិងទំនុកចិត្តពីចលនាកុម្មុយនីសអន្តរជាតិរហូតដល់គាត់ទទួលការតែងតាំងជាមជ្ឈន្តការបច្ចេកទេសក្រោយពីការតែងតាំងហើយហូបានក្លាយទៅជាសមាជិកស្ថាបនិកនៃបកកុម្មុយនីសបារាំងក្រោយពីការរៀបចំបកកុម្មុយនីសបារាំងហើយហូបានឆ្លៀតវិលត្រឡប់ទៅអង់គ្លេសក្នុងគោលបំណងកសាងចលនាក្រហមមួយទៀតនៅឯចក្រភពអង់គ្លេសក៏ប៉ុន្តែសម្ពាធសង្គមកាលនោះនៅអង់គ្លេសមានសម្ពាធសង្គមល្អដែលសម្ពាធសង្គមល្អនោះមិនអំណោយផលដល់ជនជាតិអង់គ្លេសចាប់អារម្មណ៍នឹងមនោគមវិជ្ជាក្រហមដូចជនជាតិបារាំងទេគោលបំណងនឹងបេសកកម្មដែលហូរទៅកាន់ចក្រភពអង់គ្លេសមិនបានទទួលជោគជ័យឡើយហើយគាត់ក៏ចាកចេញពីប្រទេសអង់គ្លេសចាកចេញពីប្រទេសអង់គ្លេសវិលមកកាន់ដែនអាស៊ីដែលទទួលបេសកកម្មពីចលនាកុម្មុយនីសអន្តរជាតិឲ្យមកធ្វើជានាយកការិយាល័យនៃការិយាល័យទទួលបន្ទុកមនោគមវិជ្ជាក្រហមនៅខេត្តខ្វាងស៊ីភាគខាងត្បូងនៃប្រទេសចិននៅពេលហូមកដល់ការរបស់ហូមាន3យ៉ាងគាត់ទំនាក់ទំនងជាមួយចលនាកុម្មុយនីសអន្តរជាតិដែលកំពុងតែបញ្ចូលមនោគមវិជ្ជាតាមរយៈខ្សែរយៈនយោបាយរបស់ពួកសុនយ៉ាតសេននិយមឬហៅថាសឺនយ៉ាតសេននិយមនយោបាយសឺនយ៉ាតសេននិយមដែលពួកចិនហៅកាត់ថានយោបាយជាតិនិយមបានត្រូវចលនាកុម្មុយនីសអន្តរជាតិបញ្ចូលនិងបំពួកបំពាក់បំពន់នយោបាយចូលជាមួយដោយសារតែស្លាប់ឆ្វេងរបស់ក្រុមលោកសឺនយ៉ាតសេនមានទំនោរទៅកាន់ការកសាងសង្គមរួមសម្បត្តិមួយអនាគតក្រោយពីរំដោះជាតិពី Imperial China គឺពីអធិរាជភាពរបស់ចិនលោកហូមានមុខងារមួយទៀតគឺ
កសាងកម្មាភិបាលសម្រាប់បង្កើតចលនាបដិវត្តនៅភូមិភាគអាស៊ីអាគ្នេយ៍ទី1គាត់ធ្វើការជាមួយចលនាកុម្មុយនីសអន្តរជាតិដែលចលនាកុម្មុយនីសអន្តរជាតិកំពុងតែរៀបចំចលនាក្រហមនៅស្រុកចិនទី2ហូរៀបចំធ្វើការអប់រំចលនាក្រហមនៅភូមិភាគអាស៊ីប៉ែកអាគ្នេយ៍ He was the representative of Comintern in charge of recruiting and organizing revolutionary networks in Southeast Asia អញ្ចឹងគាត់អប់រំកម្មាភិបាលទាំងកម្មាភិបាលដែលអនាគតទៅទទួលបន្ទុកនយោបាយទាំងកម្មាភិបាលអនាគតទៅទទួលបន្ទុកកងទ័ពនៅក្នុងកិច្ចការទទួលបន្ទុកកងទ័ពហូប្រើប្រាស់បណ្ដាញរបស់គាត់នៅបណ្ឌិតសភាយោធាវាងប៉ាវដើម្បីរៀបចំចងក្រងកិច្ចការកងទ័ពចំណែកកិច្ចការនយោបាយធម្មតាហូពឹងពាក់ការិយាល័យនៅខ្វាងស៊ីការិយាល័យនៅឯម៉ាកាវនិងការិយាល័យមួយទៀតដែលជាការិយាល័យផ្កាយរណបនៅឯប្រទេសថៃឡង់ក្នុងខេត្តឧដុង្គធានីរីឯកិច្ចការទី3ហូទទួលបន្ទុកដោយសារហូចេះចិនស្ទាត់ហូទទួលបន្ទុកជួយជ្រោមជ្រែងក្នុងការចងក្រងចលនាក្រហមនៅស្រុកចិនទាំងនៅសាំងហៃទាំងនៅខេត្តនានានិងទាំងនៅខ្វាងស៊ីដើម្បីបញ្ចូលទៅរៀបចំអនាគតបកកុម្មុយនីសចិនដែលបានបង្កើតឡើងនៅក្នុងឆ្នាំ1927កិច្ចការ3របស់ហូនេះធ្វើឲ្យហូក្លាយទៅជាកម្មាភិបាលជាន់ខ្ពស់ប្រចាំអាស៊ីអាគ្នេយ៍នៅឯខ្វាងស៊ីដោយហេតុនេះហើយទើបឆ្នាំ1928ហូបានក្លែងខ្លួនជាកម្មករឆ្លងពីម៉ាកាវមកហុងកុងហើយបានរកការងារធ្វើនៅហាងដំកំបាត់មួយនៅហុងកុងតាមបីយកពេលវេលារបស់ហូនឹងធ្វើដំណើរមកភ្ជាប់ខ្សែរយៈជាមួយនឹងបណ្ដាញអ្នកស្នេហាជាតិយួននៅឯប្រទេសថៃឡង់ជួនពេលដែលហូកំពុងតែចូលធ្វើការនៅក្នុងហាងនៅក្នុងរោងចក្រធ្វើកំបាត់មួយនងចៃដនអេចារក្រសួងចារកិច្ចបារាំងសូរ៉ាតេហ្វេដេរ៉ាល់របស់បារាំងនៅអង់ឌូចិនបានទំនាក់ទំនងជាមួយនឹងក្រសួងចារកិច្ចអង់គ្លេសហើយគេសង្ស័យថាមានបណ្ដាញចលនាកុម្មុយនីសអន្តរជាតិនៅក្នុងទីក្រុងហុងកុងដែលគេត្រូវចាប់ខ្លួនចៃដនអេហូត្រូវប៉ូលីសនៅហុងកុងចាប់ខ្លួនពីបទសង្ស័យថាជាបណ្ដាញកុម្មុយនីសតែគេអត់ដឹងសមាជិកភាពហូពិតប្រាកដទេអញ្ចឹងហូក៏ជាប់គុកមិនទាន់បានអីផងត្រូវខាងគណៈមេធាវីនៃពួកចលនាកុម្មុយនីសអន្តរជាតិហ្នឹងគេតក្តីទៅគេដោះហូចេញពីឃុំហើយគេក៏យកហូចុះទូកឲ្យចាក់ចេញពីហុងកុងមកប្រទេសថៃនៅក្រោយពេលហូត្រូវគេដោះលែងទើបក្រសួងចារកិច្ចអង់គ្លេសហ្នឹងណាទើបក្រសួងចារកិច្ចអង់គ្លេសហ្នឹងដឹងថាហូហ្នឹងគឺជាកម្មាភិបាលពិសេសអង្កលគេចាប់គេអត់ដឹងទេអញ្ចឹងទៅគេដោះហូបានក៏គេឲ្យហូចុះទូកមកថៃនៅក្នុងឆ្នាំ29ហូមកដល់ប្រទេសថៃមកឡើងគោកនៅតំបន់សត្វតាហិតមកឡើងគោកនៅតំបន់សត្វតាហិត
ហើយនៅពេលដែលមកដល់ហូក៏បានសង្កេតមើលអរិយបទនៃសង្គមការសៀមជំនាន់ហ្នឹងជាសៀមនៅឡើយទេមិនទាន់ទៅជាថៃឡែនទេក្រោយពីការសង្កេតមើលគាត់ក៏បានយកក្រណាត់លឿងរុំខ្លួនហើយខ្លែងខ្លួនជាព្រះសង្ឃពុទ្ធសាសនាចិនដើរសុំបិណ្ឌបាតសុំបាយគេឆៃតាំងពីសត្វទៅហិតរហូតមកដល់បាងកកនៅក្នុងបទពិសោធន៍នេះហូក៏បានចាទុកក្នុងអ្វីដែលក្រោយមកបោះពុំផ្សាយខ្ញុំនៅមានមួយសភៅដែរគេហៅថារឿងរ៉ាវខ្លីៗស្ដីអំពីលោកប្រធានហូនៅក្នុងរឿងរ៉ាវខ្លីៗហ្នឹងគេបានគាត់បាននិយាយប្រាប់ឲ្យគេកត់ទុកថាស្រួលអ្វីម្លេះទេអ្នកនយោបាយបង្កប់ខ្លួនធ្វើដំណើរមកកាន់ប្រទេសថៃស្រួលអ្វីម្លេះទេគេមិនចាំបាច់ភ័យព្រួយពីការអត់បាយទេគេគ្រាន់តែក្លុំស្បង់លឿងហើយគេធ្វើណាក់ម៉ូណាក់ម៉ូទៅប្រជាជនថៃដែលជាមនុស្សមានសប្បុរសក្នុងពុទ្ធសាសនាណាឲ្យបាយឲ្យទឹកឲ្យចំណីចំណុកហើយស្នាក់នៅសំបីតែសមត្ថកិច្ចថៃសមត្ថកិច្ចសៀមសម័យនោះក៏អត់ឆែកឆេរផងដូច្នេះងាយរស់ងាយណាស់ត្រង់នេះហើយជានិខែប្រមត្តនយោបាយដែលហូបានផ្ដាំហើយពង្រៀនឲ្យកម្មាភិបាលគ្រប់ជាន់ថ្នាក់របស់គណៈបកកុម្មុយនីសវៀតណាមពេលធ្វើដំណើរឬធ្វើសកម្មភាពនយោបាយក្នុងប្រទេសឡាវប្រទេសកម្ពុជាប្រទេសថៃឡង់និងប្រទេសភូមាគឺគ្រាន់តែក្លែងខ្លួនធ្វើជាអ្នកបួសតែប៉ុណ្ណឹងណាគ្រាន់តែក្លែងខ្លួនធ្វើជាអ្នកបួសតែប៉ុណ្ណឹងណាគ្រាន់តែក្លែងខ្លួនធ្វើជាអ្នកបួសតែប៉ុណ្ណឹងគឺស្រួលបាត់ទៅបាត់ទៅហើយណាលោកអ្នកណាស្រួលបាត់ទៅហើយចំណាញ់បាត់ទៅហើយណាលោកអ្នកហ្នឹងចឹងnetwork slow អញ្ចឹងខ្ញុំមិនទាន់និយាយទេចាំ recover មកវិញខ្ញុំមិនទាន់និយាយច្រើនទេព្រោះ connection is not good អង់ទិណិតវាអត់សូវល្អThank you.
សំចាំតិចឥឡូវមកដល់ផ្លែលូមៀន connection ថ្មីបាទលោកអ្នកនៅលឺខ្ញុំទេទេនៅលឺទេសូមជួយប្រាប់ផងហើយមិនក៏ network ហ្នឹងមិនក៏ networkលឺទេទេលឺទេNetwork connection is low.